តើបេក្ខជនគិតថាសមាជិក BLACKPINK ម្នាក់ណាដែលលេចធ្លោជាងគេនៅពេលដែលបានស្លៀកឈុតពណ៌ខ្មៅបាទក្រែងខាងត្បូងក្រុម BLACKPINK គឺជាក្រុមចម្រៀងតារីដែលមានវិជ្ជាប្រិយភាពមិនធម្មតាព្រមទាំងទទួលបានការគាំទ្រខ្លាំងពីបណ្ដា fan ទូទាំងពិភពលោកពួកគេថែមទាំងបានបំបាយកំណត់ត្រាភាពជោគជ័យជាច្រើនចាប់តាំងពីពួកគេបានចេញបទចម្រៀង ជាការប៉ុន្តែទំទឹងនឹងសមត្ថផលទាំងនោះបានកើនឡើងដោយសារតែទេពកោសលជាច្រើនដូចជាការបង្ហាញក្បាច់រាំការច្រៀងនិងការសម្ដែងពិសេសទៀតនោះ ดาราស្រីមួយក្រុមនេះហាក់ដូចជាទទួលបានការសរសើរមិនដាច់មាត់ថាសមាជិកប្លែកភីងគ្រប់គ្នានៅពេលដែលបានស្លៀកឈុតពណ៌ខ្មៅដែលមើលទៅពិតជាស្រស់ស្អាតខ្លាំងគឺជាសម្រស់របស់ពួកគេកាន់តែទាក់ទាញមួយកម្រិតទៀតផងដែរបាទចំណងថាតាសម្រស់របស់សមាជិកប្លែកភីងរូបណាដែលលេចធ្លោដែលបានស្លៀកឈុតនៅពណ៌ខ្មៅនោះបាទយើងទស្សនាទាំងអស់គ្នា បាននេះគឺជាសម្រាប់របស់ជេនីដែលជាលីដើរនៅក្នុងក្រុម បាទចំណែកនេះគឺជាសម្រាប់របស់ជេស៊ូផងដែរបាទបាទមួយឈុតនេះគឺសមមែនតើមកជាមួយនឹងការរើសបាទត្រូវសម្លៀកបំពាក់របស់ជេស៊ូខ្លាំងមែនតើបាទគឺជាស្ទាយហ្វេសិនឈុតមែនតើបាទនេះគឺជាសម្រាប់របស់កញ្ញារ៉ូសផងដែរ បាទចំពោះជាស្អាតដារីទេបាទសម្រាប់មហាជនដែលគ្រប់គ្រងជាមួយនឹងក្រុម kpop ដែលធ្វើតារាមួយនេះមិនស្ទាក់ស្ទើរនៅក្នុងការចាប់យកអាជីពសម្ដែងតែមួយមុខតែម្ដងនៅក្នុងនោះមានសមាជិកក្រុម FH កញ្ញាគ្រីស្តាម្នាក់ផងដែរនៅក្នុងបទសម្ភាសន៍មួយនាពេលថ្មីៗនេះគ្រីស្តាបានបង្ហើញអំពីរូបរាងដំបងរបស់នាងនៅក្នុងនាមជាតារាចម្រៀងនារីគ្រីស្តាបានបញ្ជាក់ថានាងធ្លាប់ស្គមយ៉ាងមិនគួរឲ្យជឿដោយការពីមុននាងបានថែរក្សាទម្ងន់តាមធម្មជាតិផងដែរនៅក្នុងនោះដែរកញ្ញាគ្រីស្តាក៏បានបន្តទៀតថានៅពេ
នបែបនេះនៅពេលនោះខ្ញុំនឹងមិនត្រូវបានគេចាត់ទុកថាស្រស់ស្អាតនោះទេទោះបីជាយ៉ាងណាគ្រីស្តាក៏បានបន្ថែមទៀតថានាងមិនដែលមានអារម្មណ៍អវិជ្ជមាននៅក្នុងការចាប់យកអាជីពជាតារាចម្រៀង
tang bi khluon neu khmey ne te krista neu ta mien ayu 16 chnam pano neu pe da nieng ban mok haing khluon chi dara chomrieng chi leuk dombong pontae nieng nyei tha nieng mien phiep vichmien chran da ban chou blok khlong visai salapa dara chomrieng ni tang neu pi khmey me rieng chi chran dae khnyom ban rien doy ka chou neu khlong sangkum ni tang pi dombong ខ្ញុំអាចចាប់ផ្ដើមជ្រើសយកអាជីពនេះលឿនជាងអ្នកដទៃហើយក៏ធ្វើវាបានយ៉ាងយូរនឹងជួបមនុស្សពូកែប្រកាយជាច្រើននៅពេលនោះខ្ញុំនៅរៀននៅឡើយខ្ញុំធ្លាប់ខ្មាស់អៀនខ្លាំងណាស់នៅពេលនោះប៉ុន្តែការងាររបស់ខ្ញុំក៏បានជួយខ្ញុំឲ្យយកឈ្នះឧបសគ្គបើទោះបីមានឧបសគ្គទាំងក៏ដោយនៅពេលដែលមានមនុស្សចំណាំខ្ញុំបានពេលខ្ញុំកំពុងញ៉ាំខ្ញុំក៏ងក់ក្បាលហើយញញឹមដាក់ពួកគេតែម្ដងបន្ទាប់មកគ្រីស្តាក៏បានសន្និដ្ឋានថានាងបានធ្វើអ្វីគ្រប់យ៉ាងដែលនាងអាចធ្វើបាននៅក្នុងនាមជានិស្សិតម្នាក់នៅក្នុងគ្រានោះសម្រាប់ព័ត៌មានដែលតកតងនឹងនាងនាពេលថ្មីនេះគ្រីស្តានឹងកំពុងតែធ្វើការសម្ដែងខ្សែភាពយន្តខ្នាតធំមួយតាមរយៈខ្សែភាពយន្ត Most Ten Familyនាងបានដើរតួជានិស្សិតនៅមហាវិទ្យាល័យដែលកំពុងតែមានផ្ទៃពោះមួយរូបផងដែរបាទចឹងរឿងនេះពិតជាល្អមើលយ៉ាងណាគ្រីស្តាដែលគាត់នឹងសម្ដែងខ្សែភាពយន្តនេះគឺតម្រូវឲ្យគ្រីស្តាគឺដើរតួជានិស្សិតបាទនៅមហាវិទ្យាល័យមួយតែកំពុងតែពោះកូនផងដែរចឹងអត្ថន័យនៃខ្សែភាពយន្តរឿងនេះបាទគឺចង់និយាយអំពីអ្វីយើងរងចាំក៏ដូចជាទស្សនាសម្រាប់ជាមួយនឹងព័ត៌មានអាប់ដេតថ្មីៗពី Channel របស់យើងខ្ញុំផងដែរបាទយើងបន្តទស្សនាជាមួយនឹងប៉ារ៉ាបាទយើងបន្តទស្សនាជាមួយនឹងលីសាពូកែគ្រប់យ៉ាងបើទោះបីជារឿងលាក់បាំងដល់ថ្នាក់ណាក៏ដោយតែมันអាចបិទជិតពីផ្នែកហ្វេនហ្វេននោះទេបាទនៅក្នុងប្រទេសកូរ៉េចេះស្រ័យនៅលើឆាតតន្ត្រី In Your Art នៅទីក្រុងបាងកកប្រទេសថៃវត្តមានរបស់លីសានិងក្រុមរបស់កញ្ញាបានធ្វើឲ្យបណ្ដាហ្វេនហ្វេនដែរជាអ្នកគាំទ្របានរីករាយស្រែកច្រៀងជាមួយនឹងក្រុមចម្រៀងស្រីដល់លេចធ្លោ BLACKPINK មួយក្រុមបាទសូមបញ្ជាក់ផងដែរថាទោះបីជាការប្រកបមន្ត្រីដ៏អស្ចារ្យមួយនេះបានកន្លងហួសទៅយូរយ៉ាងណាក្ដីប៉ុន្តែលីសាសមាជិកក្រុម BLACKPINK នៅតែជាប់ចំណាប់អារម្មណ៍របស់ Fanfan ជានិច្ចក្រោយពេលដែលអ្នកគ្រប់គ្រងរបស់នាងបានទស្សនាសកម្មភាពសម្ដែងដល់តាក់ទាញរហូតពួកឲ្យម៉ូតសក់របស់នាងប្រែប្រួលចេះស្រ័យនៅក្នុងការសម្ដែងជាមួយនឹងក្បាច់រួមដ៏រស់រវើកទឹកមុខរបស់ Sexy ទាំងភ្នែករបស់នាងដែលពិតជាធ្វើឲ្យមានការចាប់អារម្មណ៍ណាស់តែអ្វីដែលធ្វើឲ្យ Fanfan ក៏សម្គាល់ខ្លាំងទៀតនោះខ្នារបស់នាងត្រូវបានបើកបង្ហាញឲ្យឃើញក្រៅពីដែរតារាស្រីនេះកំពុងតែរួមជាការពិតណាស់ម៉ូតសក់សេះរបស់ Lisa Fanfan តែងតែសរសើរមិនដាច់ពីមាត់ថាតារាស្រីម្នាក់នេះអាចរក្សាម៉ូតសក់មួយបែបនេះជាប់បានយូរដើម្បីទម្លាក់បិទបាំងផ្កាដ៏ធំទលីរបស់នាងប៉ុន្តែដោយសារតែការខំប្រឹងបញ្ចេញទេពសល់នឹងសម្ដែងឲ្យអស់ពីសមត្ថភាពទើបតារាស្រីនេះមិនបានចាប់អារម្មណ៍ពីសក់របស់ខ្លួនហើយរំក្រវីសក់ដែលធ្វើឲ្យសក់សេះរបស់នាងម្ដងផាត់ម្ដងឡើងចុះក្រោមឡើងទៅលើរូបភាពបែបនេះដែលធ្វើឲ្យអ្នកគ្រប់គ្រងភាំងមិនតិចនទេទន្ទឹមនេះដែរក្រោយពីឃើញបែបនេះអ្នកគ្រប់គ្រងក៏បានបដូរគំនិតហើយនិយាយថាតារាស្រីរូបនេះក៏មានថ្ងៃប្លត់ស្ងៀតទាំងដែរក៏មកលីសាអាចរក្សាសក់សេះបានយ៉ាងល្អមិនដែរធ្វើឲ្យ Fanfan ឃើញថ្ងាស់ងាយងាយនោះទេបើលើពីនេះទៅទៀតនៅ Fanfan ថែមទាំងសរសើរថានៅពេលដែលមុខរបស់លីសាអត់មានសក់បាំងយ៉ាងណាក៏ដោយតែលីសាពិតជាគួរឲ្យស្រឡាញ់ម្យ៉ាងដែរជួននឹងថាតានៅពេលដែលសក់របស់លីសាបែបនេះតារាស្រីរូបនេះប្រែទៅជាបែបណាបើយើងទស្សនារូបភាពទាំងអស់គ្នាបើចឹងស្អាតមែនតើជាមួយនឹងលីសាប្រិមត្តបានស្គាល់ជាមួយនឹងតារាចម្រៀងនៅក្នុងក្រុម BLACKPINK ដែលទទួលបាននៅប្រជាប្រិយភាពខ្លាំងមែនតើទាំងក្បាច់រាំនិងការច្រៀងពិតជាទទួលបានការគាំទ្រច្រើនមែនតើបើជាពិសេសបើទោះបីជារូបភាពដែរកន្លងហួសជាច្រើនខែក៏ដោយតែដែលធ្វើអ្នកគាំទ្រជាច្រើននៅពេលដែលបានឃើញថ្ងាសរបស់លីសាដែលមើលទៅពិតជាគួរស្រឡាញ់មែនទែនជាមួយនឹងរូបភាពមួយស្រឹកនេះដែលអាចដកជាប់នៅក្នុងចិត្តរបស់ Fanfan ផងដែរ
តើតួងជាមួយនឹងព័ត៌មានអំពីលីសាបាទសូមធ្វើការ